มนุษย์ปีเนี่ยจูบคณีดาวซ่าในใสสำคัญตาตรทายดาซาคณีเอาหล่อแบบนี้đấy nó บ้องโอ้ปีเนี่ยบ้านหายปีเนี่ยบ้านหาย
ra bọt đây kia nắng Pi nẹ bán ơi Pi nẹ bán hơi Pi nẹ bán hơi Mượt bạch biên kê lối mó Chuối gió lạnh bóng Pi nẹ ngày mi Tô đi rú hôn Sạm ôi chú bóng Ôp thông thông đào Rio My Colorful World Sa hạ cao ôp thông đào Smart Music UU Care ជាសំឡេងអនាម័យប្រឆាំងបាក់តេរីលេខ1នៅប្រទេសសង្ហបុរី Villa Romania រងា Framing and Action ជាទៅពេលបទចម្រៀងពីអ្នកបានហើយនឹងចេញពេលដំបូងឡើយខ្ញុំមិនទាន់បានស្ដាប់ឲ្យស្រួលទេប៉ុន្តែចាប់អារម្មណ៍ចំណងជើងពីមុនមកប្រហែលជាថតបានខ្ទង់4 លើកបទមានអារម្មណ៍ថាវាខុសប្លែកពី MV មុនដែលខ្ញុំបានសម្ដែងខ្ញុំធ្លាប់ថតតែ MV របស់ខ្លួនឯងហើយពេលខ្លះទៅថតរឿងខ្លីតែតែបើថតថតឲ្យគេអត់ដែរធ្លាប់ទេហើយនេះគឺជាលើកទី1របស់ខ្ញុំដែរដែលបានថតហើយជាពិសេសលើកទី1ថតជាមួយនឹងមរិទ្ធយើងឆ្លាញ់ទៀតអ្វីដែលជំរុញចិត្តឲ្យខ្ញុំទៅសេបបទពីអ្នកបានហើយហ្នឹងគឺអ្នកណាអ្នកណាក៏ចង់ឲ្យមានទៅការឆ្លាញ់គ្នាតែពីអ្នកឯងតែដែលគេនិយាយអីដល់សំខាន់មនុស្សពីរនាក់គឺយើងជឿជាក់គ្នាបាត់ពីរនាក់បានហើយគឺជាប្រភេទបាត់មួយដែល swim អញ្ចឹងពេលដែលខ្ញុំធ្វើបាត់ហ្នឹងគឺខ្ញុំមាន feeling ខ្លាំងពីរនាក់បានហើយមិនបាច់មានគេឡើយមកជួយស្រឡាញ់អូនអូខេបានបានខាប់មួយសិន